កលិមិចាប់អារម្មណ៍តាក់ទងទៅនឹងពិព័រណ៍សៀវភៅអានមួយចាស់គឺយើងមួយថ្ងៃអានមួយថ្ងៃដឹងចាស់ការពិព័រណ៍នេះជាចំណែកមួយជំរុញនិងបណ្ដុះទឹកចិត្តទៅដល់បងប្អូនតាំងពីកុមារភាពរហូតដល់យុវវ័យនិងមនុស្សចាស់ឲ្យគាត់ស្រឡាញ់នៅការអានសៀវភៅការអានសៀវភៅនេះគឺផ្ដល់នូវពុទ្ធិច្រើនទៅដល់អ្នកអានចាស់គឺគាត់អាចយល់ដឹងជាចាស់គឺចំណេះដឹងទូទៅគាត់មានគំនិតច្រើននៅក្នុងការនិយាយការសរសេរនិងការចេះដឹងនៅប្រចាំនៅការប្រើប្រាស់ប្រចាំថ្ងៃឬក៏តម្រូវការការងារជាដើមអញ្ចឹងការអានកាន់តែច្រើនគឺចេះកាន់តែច្រើនហើយចំពោះពិព័រណ៍នេះចាស់គឺនៅថ្ងៃទី9ស្អែកនេះបណ្ណាល័យជាតិក៏នឹងរៀបចំពិព័រណ៍សៀវភៅថ្នាក់ជាតិលើកទី9នៅក្នុងពិព័រណ៍សៀវភៅឆ្នាំនេះមានស្តង់ពិព័រណ៍ជិត200ស្តង់ហើយក៏រំពឹងថាមានមហាជនចូលរួមប្រមាណជា 100,000 នាក់បាទតាមលោកស្រីក្លូតវិបុលានាយិកាបណ្ណាល័យជាតិចាស់គឺបានប្រាប់ថាពិព័រណ៍សៀវភៅថ្នាក់ជាតិលើកទី9ឆ្នាំ2022នេះនឹងរៀបចំពិព័រណ៍រយៈពេល3ថ្ងៃចាប់ដោយចាប់ពីថ្ងៃទី9ខែធ្នូរហូតដល់ថ្ងៃទី11ខែធ្នូដែលមានរយៈពេល3ថ្ងៃលោកស្រីនាយិកាបន្តថាពិព័រណ៍សៀវភៅថ្នាក់ជាតិលើកទី9ឆ្នាំ2022នេះចាស់គឺធ្វើឡើងក្រោមប្រធានបទមួយថ្ងៃអានមួយថ្ងៃដឹងនៅក្នុងគោលបំណងផ្សព្វផ្សាយនៅវប្បធម៌នៃការអានផ្សព្វផ្សាយស្នាដៃអ្នកនិពន្ធខ្មែរផ្សព្វផ្សាយសៀវភៅនានាដែលបានបោះពុម្ពផ្សាយបង្កើនវិធីនិទានរឿងនិងសៀវភៅរឿងសម្រាប់កុមារដើម្បីបណ្ដុះកុមារស្រឡាញ់ការអានលើកទឹកចិត្តអ្នកនិពន្ធឲ្យបន្តបញ្ចេញស្នាដៃថ្មីៗបន្ថែមទៀតលោកស្រីបន្តថាពិព័រឆ្នាំនេះគឺមានស្តង់ពិព័រចូលរួមពិព័រចាស់គឺមានរហូតដល់ចំនួន197ស្តង់ហើយមានការរំពឹងទុកថានឹងមានអ្នកចូលរួមពីសាធារណជនចាស់គឺប្រមាណជា 100,000 នាក់ហើយក្រៅពីពិព័រសៀវភៅនេះគឺនៅមានសកម្មភាពសប្បាយៗនានាដូចជាការប្រគំតន្ត្រីជាមួយនឹងការលេងហ្គេមឈ្នះរង្វាន់ផ្សេងៗដូចនេះហើយលោកស្រីក៏ស្នើឲ្យមហាជននាំគ្នាចូលរួមពិព័រណ៍នេះឲ្យបានច្រើនកុះករដើម្បីជាចំណែកមួយលើកកម្ពស់នៃការអានពិព័រណ៍ថាជីវលើកទី9ហ្នឹងតង់មាន197តង់ច្រើនជាងពីឆ្នាំមុនឆ្នាំមុនយើងមានតង់145តង់ឆ្នាំនេះយើងមាន197តង់ហើយឯអ្នកបោះតង់មួយមួយហ្នឹងគេរៀបចំការបោះពុំសិទ្ធិអ្នកបោះពុំផ្សាយទាំងអស់អ្នកហ្នឹងគេត្រៀមគេបោះពុំគេត្រៀមឯកសារនៅលីនៅពេលដែលយើងបានជូនតំណែងគេថាពីព័រយើងបើកឡើងវិញនៅឆ្នាំហ្នឹងណាឆ្នាំ2022ហ្នឹងលើកទី9នឹងបើកឡើងវិញហ្នឹងយើងមានលក្ខណៈពិសេសហ្នឹងគ្រាន់តែលក្ខណៈពិសេសយើងមានតង់ច្រើនហើយយើងមានសិទ្ធិច្រើនហើយនឹងមានការបញ្ចុះតម្លៃពិសេសទៅតាមតង់ទៅតាមអ្នកបោះពុំផ្សាយមួយមួយហើយយើងរំពឹងទុកថាសិទ្ធិទាំងអស់ហ្នឹងអ្នកដែលចូលរួមហ្នឹងនឹងអាចទិញសិទ្ធិហ្នឹងដើម្បីជួយលើកទឹកចិត្តទៅដល់អ្នកបោះពុំផ្សាយរបស់ខ្មែរយើងហ្នឹងឲ្យគ្នាមានទឹកចិត្តក្នុងការនិពន្ធតែនិពន្ធសិទ្ធិវិញបន្ថែមទៀតខ្ញុំចង់ជម្រាបថាការតាំងពិព័រណ៍នេះយើងគ្រាន់ថាជាបានម៉ាស៊ីនមួយដើម្បីជួយលើកបំផុសនៃការអាននិងការបោះពុំផ្សាយនៅក្នុងប្រទេសកម្ពុជាសំខាន់គឺឪពុកម្ដាយដើម្បីចង់ជម្រាបទៅដល់ឪពុកម្ដាយទៅជួយកូនខ្លួនឯងទៅជួយជំរុញកូនខ្លួនឯងទៅអានសៀវភៅអញ្ចឹងទៅតែតាំងពីពួកខ្ញុំធ្វើនេះ
យើងគ្រាន់តែជាអ្នកមួយអ្នកបើកផ្លូវមួយដើម្បីចង់ពង្រឹងទៅដល់ឪពុកម្ដាយទាំងអស់គ្នាដើម្បីឲ្យចូលឲ្យជួយចូលរួមក្នុងការអានការអីចឹងណាលើកទឹកចិត្តពេកៗដល់ឲ្យចូលឲ្យអានឲ្យស្រឡាញ់ការអានអីចឹងណាមួយបាទចាក៏បញ្ជាក់ថាសម្រាប់ពិព័រណ៍សៀវភៅថ្នាក់ជាតិនេះគឺត្រូវបានខកខានរយៈពេល2ឆ្នាំមកហើយដោយសារតែវិបត្តិ COVID-19 ក៏សូមបញ្ជាក់ដែរថាពិព័រណ៍សៀវភៅថ្នាក់ជាតិលើកទី9ឆ្នាំនេះចាគឺនឹងមានរដ្ឋមន្ត្រីចាគឺចំនួន3រូបនឹងអញ្ជើញចូលរួមពិព័រណ៍នេះដែររួមមានចាគឺលោកជំទាវភឿនសាកាណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈឯកឧត្តមហងជុនរ៉នរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡានិងឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មាន